ចាស់ទៅកុំសង្ឃឹមកូនបីយ៉ាងដែលអ្នកអាចពឹងពាក់បានពេលចាស់ទៅកាន់តែចាស់កាន់តែជួបរឿងនឹកស្មានមិនដល់គ្មាននរណាម្នាក់ដឹងថានឹងមានរឿងអ្វីកើតឡើងនៅថ្ងៃស្អែកនោះទេរឿងតែមួយគត់ដែលអ្នកត្រូវធ្វើគឺរស់នៅឲ្យបានល្អជារៀងរាល់ថ្ងៃអ្វីដែលសំខាន់ជាងនេះពេលចាស់ទៅកុំសង្ឃឹមថានឹងអាចពឹងពាក់កូនបានទាំងស្រុងឲ្យសោះមានតែ3យ៉ាងខាងក្រោមនេះទេដែលអ្នកអាចពឹងពាក់បានដោយគ្មានការខកចិត្ត1រាងកាយមានសុខភាពល្អក្នុងជីវិតនេះអ្វីដែលសំខាន់បំផុតគឺត្រូវមានសុខភាពល្អព្រោះនៅពេលដែលមនុស្សនៅមានជីវិតពួកគេមានក្តីសង្ឃឹមហើយនៅពេលដែលពួកគេមានសុខភាពល្អពួកគេអាចធ្វើអ្វីគ្រប់យ៉ាងបានបើមានតែលុយនិងតំណែងដែលគ្មានរាងកាយដែលមានសុខភាពល្អនោះទេវាស្មើនឹងគ្មានន័យអ្វីទាំងអស់ពេលចាស់ទៅអ្នកត្រូវថែសុខភាពឲ្យបានល្អកូនកតញ្ញូអាចនៅក្បែរដើម្បីមើលថែអ្នកប៉ុន្តែយ៉ាងណាបើកូនមិនស្រឡាញ់ឬគ្មានបេះដូងច្បាស់ជាទុកអ្នកចោលដូច្នេះហើយសូមថែរក្សាសុខភាពនិងថែរក្សាខ្លួនអ្នកផង2ដែលគូជីវិតពេលចាស់ទៅងាយនឹងមានអារម្មណ៍ឯកាបើនៅម្នាក់ឯងទោះបីមិននិយាយខ្លាំងៗក៏ដោយប៉ុន្តែយប់ដ៏ស្ងប់ស្ងាត់មួយនឹងមានអារម្មណ៍ថាឯកោខ្លាំងទោះបីមានកូននៅកំដរក៏កូនគេមានជីវិតផ្ទាល់ខ្លួនគេដែរដូច្នេះព្យាយាមមានដៃគូជីវិតជាមួយអ្នកយ៉ាងហោចណាស់នៅពេលដែលអ្នកឯកានឹងមានអ្នកនៅក្បែរអ្នកពេលធុញក៏មានមនុស្សនិយាយជាមួយដែររស់នៅយ៉ាងសប្បាយចិត្តមិនថាកូនកតញ្ញូយ៉ាងណាទេពួកគេមិនអាចនៅជាមួយឪពុកម្ដាយបានជារៀងរហូតនោះទេដូច្នេះដើម្បីសុភមង្គលរបស់ខ្លួនឯងក៏ដូចជាមិនរំខានកូនយកល្អត្រូវតែមានដៃគូជីវិតនៅក្បែរខ្លួន3លុយសន្សំផ្ទាល់ខ្លួនកាន់តែចាស់អ្នកនឹងជួបរឿងដែលនឹកស្មានមិនដល់កាន់តែច្រើនគ្មាននរណាម្នាក់ដឹងអំពីអ្វីដែលនឹងកើតឡើងនៅថ្ងៃស្អែកនោះទេចាស់ជរាសុខភាពលែងដូចមុនទៀតហើយប្រសិនបើប្រសិទ្ធភាពការងារនិងប្រាក់ចំណូលក៏កាន់តែតិចដែរដូច្នេះអ្នកប្រកាសជាត្រូវសន្សំប្រាក់សោធននិវត្តន៍ដោយខ្លួនឯងយ៉ាងហោចណាស់ក៏គ្រប់គ្រាន់ដើម្បីជីវិតខ្លួនឯងពេញមួយថ្ងៃមនុស្សគ្រប់រូបត្រូវឆ្លងកាត់ការកើតចាស់ឈឺស្លាប់កូនដែលលះបង់ដើម្បីមើលថែអ្នកនឹងធ្វើឲ្យអ្នកអាណិតពួកគេប៉ុន្តែការធ្វើប្រហែសរបស់កូននឹងធ្វើឲ្យអ្នកវេទនាដូច្នេះហើយពេលចូលនិវត្តន៍អ្នកត្រូវតែមានលុយសន្សំតិចក្តីច្រើនក្តីក៏ល្អសម្រាប់អ្នកមិនត្រូវការពឹងអ្នកដទៃដើម្បីរស់នៅនោះទេ